ឥឡូវស្មាសួរសិនណាស្មាដឹងថាការយកទឹកមុននឹងវាជាទម្លាប់យូរហើយអញ្ចឹងណាអាយុម៉ាននេះ sorry to say like that អាយុម៉ានឥឡូវ46អញ្ចឹងទៅវត្តតាំងពីអាយុម៉ាននិយាយទៅកណាចូលចិត្តមកពីលេខាបតាយដឹងហើយប៉ិនសួរថាទៅវត្តឬលោកសូត្រមុននឹងតាំងពីប្រហែលអាយុម៉ានតាំងពីក្មេងអញ្ចឹងមិនចម្លែកទេព្រោះយើងទៅវត្តយើងពិតជាស្ដាប់លោកសូត្រមុនហើយពិតជាទទួលទឹកមុននឹងតាំងពីក្មេងមកម៉េះវាคล้ายទៅជាទម្លាប់របស់យើងទៅហើយទម្លាប់រហូតដល់ទៅយើងសឹងថាខានមិនបានទៅហើយអញ្ចឹងណាអឺហើយបើថ្មែមិនអោយហើយមិនឆ្ងល់មានតែចម្លែកវាត្រូវតែឆ្ងល់ហ្នឹងហើយអញ្ចឹងមិនថ្មែឲ្យឆ្ងល់បន្តិចសិនទៅហើយចាំនិយាយមកដឹងថាកាលណាលោកសូត្រប្រោះព្រំអញ្ចឹងទៅយើងវាមានភាពអ៊ុនផ្លូវចិត្តដូចថាដូចរៀងកក់ក្តៅផ្លូវចិត្តនៅពេលដែលលោកសូត្រឲ្យអញ្ចឹងទៅដូចសប្បាយចិត្តហើយដឹងថែមទាំងមានជំនឿថាវាអាចមានសេរីសួស្តីអីចឹងទៅធ្វើឲ្យសប្បាយធ្វើឲ្យរាសីយើងវាឡើងអីចឹងទៅប៉ុន្តែអឺមុនដំបូងខ្ញុំចង់និយាយប្រាប់ថាអឺបើសិនជាអាត្មានិយាយត្រង់ហើយនឹងនិយាយអត់ត្រង់ឲ្យនិយាយមួយណាឡើយសួរចេះសិនណាយកនិយាយត្រង់ហ្នឹងហើយណាបើយកពីនិយាយត្រង់ថ្មលើកឧទាហរណ៍មួយថាពេលដែលយើងទៅប្រឡងឧទាហរណ៍ថាមួយយើងមានចំណេះដឹងហើយមួយទៀតយើងអត់សូវចេះទេយើងសង្ឃឹមគេបោះប្រយងឲ្យឧទាហរណ៍យ៉ាងណាតើមួយណាមាន confidence សម្រាប់ខ្លួនឯងជាងចេះខ្លួនឯងហ្នឹងហើយសួរទៅទៀតថាដឹងទេថាតើពពុទ្ធបង្រៀនឲ្យយើងសាងសេចក្តីសុខខ្លួនឯងឬក៏ឲ្យយើងសុំសេចក្តីសុខពីគេវិធីដែលពពុទ្ធបង្រៀនណាដឹងហ្នឹងវាដឹងអាហ្នឹងឯងវិធីដែលព្រះពុទ្ធបរៀនហ្នឹងតើព្រះអង្គឲ្យយើងបៀលសេចក្តីសុខខ្លួនឯងឬក៏ឲ្យសុំសុខពីគេខ្លួនឯងអញ្ចឹងកាលណាយើងជឿថាទឹកដែលលោកបាចទៅហ្នឹងឲ្យសេចក្តីសុខតើនោះជាការសុំសុខខ្លួនឯងរស់សុខខ្លួនឯងឬក៏យើងសុំសុខពីលោកទាំងពីរហ្នឹងនៅលើចិត្តយើងទេវាអត់ទៀងទោះបីយើងបានភាពកក់ក្តៅមែនបន្តិចបន្តួចនៅពេលហ្នឹងក៏ដោយតែការកក់ក្តៅទៅលើរបស់ហ្នឹងវាអត់ទៀងអញ្ចឹងណាវាអត់ទៀងស្មានលើករឿងមួយនៅឥណ្ឌាសពថ្ងៃគេនៅទងូតទឹកលាងបាបដោយដាក់ជំនឿទៅលើទឹកហ្នឹងថាទឹកហ្នឹងកាលណាងូតទៅវាជ្រះឧបទ្រពចង្រៃអញ្ចឹងណាទឹកស្ទឹងគង្គាហ្នឹងណាទន្លេគង្គារាល់ថ្ងៃហ្នឹងឥឡូវនេះគ្រាន់តែរដ្ឋាភិបាលគេមិនអោយបដិសាកសពដូចមុនបើពីមុនមនុស្សដែលស្លាប់ហ្នឹងគឺគេដុតឲ្យតែខ្លោចខ្លោចខាងក្រៅគេពមៀលចូលទៅក្នុងទឹកហ្នឹងហើយដោយមានជំនឿថា
បដែតសពនឹងទៅអ្នកស្លាប់នឹងទៅកាន់ឋានសួគ៌នេះជាជំនឿហ្នឹងហើយអ្នកមានអ្នកមានហ្នឹងគេទៅជួលអូតែលចិត្តស្ទឹងហ្នឹងឲ្យម្ដាយគេសម្រានដល់អ្នកមានហ្នឹងមិនបានដេកសន្តាគារសម្រាប់ស្លាប់ថាស្លាប់ហើយធ្លាក់ទឹកហ្នឹងឡើងឋានសួគ៌ហើយជំនឿនោះមានតាំងពីសម័យពពុទ្ធមកម្ល៉េះមកដល់ឥឡូវហ្នឹងក៏នៅតែមានអាត្មាទៅគ្រាន់ទៅមួយផ្លេតមកឈឺឃើញសពនៅជុំវិញអញ្ចឹងហើយដល់ហើយគឺទៅខ្ពុលមាត់លៀងមាត់លៀងអីខ្ពុលមាត់លៀងអីដល់យើងឃើញទៅមិនដែរញើទេហើយយើងគិតទៅរៀងឆោតឆោតទេមែនទេមែនទេនឹងបើយើងគិតតាមវិទ្យាសាស្ត្រពេទ្យវិញមិនដឹងមេរោគអីខ្លះឃើញទេហើយសម័យពពុទ្ធនឹងពពុទ្ធដោះស្រាយអារឿងពឹងលើរបស់ខាងក្រៅនឹងហើយអស់ហើយដូចជារឿងរបស់នាងអ្នកបំរើសិទ្ធិម្នាក់ពេលនាងនឹងទៅដងទឹកក្រៀតក្អមទៅដងទឹកឃើញតាម្នាក់គាត់ងូតទឹកនឹងស្ទឹងនឹងតាមពិតនាងយល់ធោះអស់យល់ធោះមានន័យថាយល់ពីជីវិតយល់ពីហេតុផលជីវិតសួរថាតាធ្វើអីតាថាតាងូតទឹកលាងបាបណាលាងឲ្យវាអស់ចង្រៃដោយយល់ថាទឹកហ្នឹងកាលណាងូតទៅវាកើតសេរីសួស្តីអស់ចង្រៃស្អែកទី2នាងសួរទៀតស្អែកទី3នាងសួរទៀតតាហ្នឹងហាក់ដូចជារៀងអន់ចិត្តបន្តិចដែរថានេះចៅនេះតាប្រាប់ថាងូតទឹកឲ្យវាជ្រះចង្រៃងូតទឹកឲ្យបានសេរីសួស្តីលាងបាបនៅតែសួរប្រាប់3ថ្ងៃតគ្នានៅតែសួរហ្នឹងហើយតាមពិតនាងសួរហ្នឹងមិនមែនមិនដឹងទេសួរដើម្បីឲ្យកើតតំណាក់តំណងចាំតវ៉ាគ្នាចាំនិយាយគ្នាដូចខ្មាខ្ជិលមិញហ្នឹងចាំឲ្យសួរអញ្ចឹងមកល្អបាននាងធ្វើសួរទៅថាតាអូងូតទឹកហ្នឹងវាជ្រះបាបមែនណាថាហ្នឹងហើយមនុស្សយើងគ្រប់គ្នាសុទ្ធតែមានបាបអញ្ចឹងត្រូវតែងូតទឹកហើយជាបាបនៅតាណាថាបាបនឹងចិត្តដឹងដែរដឹងថាបាបនឹងចិត្តហើយជាបន់នៅតាណាបន់ក៏នឹងចិត្តដែរហើយជប់បើសិនជាងូទៅវាជ្រះបាបអត់លបូតបន់ទៅជាមួយគ្នាទេតាមានហ្វ្រាំងណាចាប់បន់ទុកនោះអានឹងសួរឲ្យគិតទេណាតែសួរអញ្ចឹងគាត់រៀងសង្ងាក់ហ្មងបានគាត់នាងនឹងសួរតទៅទៀតថាតាមកងូតទឹកប្រមាណយាមដូចថាប្រមាណម៉ោងក្នុងមួយថ្ងៃគាត់ងូតតែពេលព្រឹកទេតាយល់ថាងូតទឹកទៅវាអស់ចង្រៃប៉ុន្តែហេតុអីត្រីដែលវាហែលទឹកច្រើនជាងតានឹងវាជាប់មងជាប់អង្រុតវានៅក្នុងទឹកហ្នឹងវាជាប់មងជាប់ជុចជាប់អង្រុតវាហែលច្រើនជាងតាផងបើស្ដាប់ទៅហាក់ដូចជាពាក្យហ្នឹងបញ្ជោះឲ្យប៉ុន្តែដាស់តឿនទេដាស់តឿនតានឹងដើម្បីឲ្យគាត់យល់ព្រោះគាត់យល់ងប់ថាទឹកហ្នឹងវាអាចជ្រះចង្រៃអាហ្នឹងចិត្តគាត់អ្នកគិតណាដូចមិញហ្នឹងយើងគិតថាកាលណាបានទឹកទៅយើង happy អាហ្នឹងចិត្តយើងអ្នកគិតតាហ្នឹងមិនមកពីទឹកហ្នឹងណាមកពីចិត្តយើងយកគិតយើងមានទំនុកចិត្តលើហ្នឹងហើយក៏វា happy អញ្ចឹងទៅតែទឹកវាមានដឹងណាទឹកក្នុងស្ទឹងក៏ប៉ុណ្ណឹងអាទឹកលោកអលាស់ក៏ប៉ុណ្ណឹងវាមានคล้ายជា magic អីវាអត់ផងហ្នឹងឃើញទេហើយដល់ពេលអញ្ចឹងទៅគាត់អើនាងក៏ថាបាបវានៅក្នុងចិត្តបើតាមិនធ្វើមានស្អីបាបចង្រៃស្អីក៏ដោយប៉ុន្តែគាត់ដូចថាមនុស្សងាយបយលបានប៉ុណ្ណឹងមកគាត់ថាអត់ដែលពីណាប្រាប់គាត់ទេគ្រូគាត់មកប្រាប់ថាណែឯងមានបាបត្រូវងូតទឹកលេគង្គា
ដូចប្រពៃណីយើងរាល់ថ្ងៃហ្នឹងណែចង់បានសេរីសួស្តីទៅរកលោកអាឡោះទឹកបយលទេអត់បយលទេនេះឯងធ្វើតាមតគ្នាហើយបើនិយាយពីវិន័យទៀតខុសទៀតវិន័យបើនិយាយពីឧទាហរណ៍ដូចស្ត្រីឥឡូវយើងជាស្ត្រីក្នុងការយកសង្ឃសក្កៈសិក្ខាបទស្មាត់ដឹងថាវិន័យអញ្ចឹងអញ្ចឹងមិនងាយមានលោកនិយាយទេហ្នឹងហ่ะចាប់ពលកាយស្ត្រីផ្ទាល់ត្រូវបាក់សង្ឃេរិសេសចាប់របស់ជាប់នឹងកាយស្ត្រីត្រូវអបັດថលចៃអបັດថ្លោះត្រូវទោសហៅថាត្រូវទោសហើយបើសិនជាបោះរបស់ទៅប៉ះស្ត្រីអានឹងចាត់ជារបជានិស្សគីវវធទៅទៅនឹងជាអបັດប្រភេទទុគាត់អញ្ចឹងមួយដំណក់ទឹកដែលជះទៅលើគេដោយបំណងថាឲ្យត្រូវគេនឹងលោកត្រូវទៅរហូតគិតតាមវិន័យត្រូវទៅរហូតមិនបោះទៅអញ្ចឹងណាមិនបោះទៅណាគឺអាឡោះឲ្យឡោះឲ្យមានតែតបាច់ទៅឲ្យឲ្យត្រូវគេអាត្មាធ្លាប់ខលដែរនឹងឃើញស្រីស្រីស្អាតស្អាតអាត្មាឡោះទៅជោគជាងគេនិយាយត្រង់នឹងអត់ដែរលឺចឹងបានអាត្មាឲ្យសួរចាំនិយាយហ្នឹងហើយពួកហេតុអីបានគេមិននិយាយញាតញោមដឹងព្រោះគេធ្វើអញ្ចឹងតែនិយាយចឹងធ្វើចឹងលែងកើតហើយហ្នឹងហើយនឹងក្រន់តែគិតត្រឹមវិន័យខុសបាត់ទៅហើយគិតតាមធម៌ខុសមួយទៀតវាចូលនៅក្នុងជឿនៅក្នុងហេតុដែលមិនគួរជឿអញ្ចឹងណាពពុទ្ធបានសម្ដែងអំពីកម្មផលមែនទេអញ្ចឹងណាឮពាក្យហ្នឹងណាកម្មផលមែនទេកម្មគឺអំពើមែនទេអំពើល្អបង្កើតផលជាសុខអំពើអាក្រក់បង្កើតផលជាទុក្ខអំពើល្អហ្នឹងអំពើល្អណាគេពើល្អខ្លួនឯងហើយជាកម្មវិធីក្បត់ខ្លឹមសារពេលសូត្រមុនហ្នឹងគេហៅថាជាទង្វើក្បត់ខ្លឹមសារបើញាតិញោមប្រែអាត្មាដូចពេលឡើងផ្ទះនេះបើអាត្មាសូត្រមុនក៏បានដែរហើយស្រួលទៀតផងជាធោះចាំស្រាប់ទៅហើយមិនបាច់ចាំបយលចឹងទេញាតិញោមចង់ឲ្យអាត្មាសូត្រក៏បានគឺយន់តពូរីយាមូលេសក្យានាងនន្តវតនោអីមកសូត្រមកប្រៅជាប់លើយក50ដុល្លារទៅបាត់លើឧទាហរណ៍ហ្នឹងហើយប៉ុន្តែអ្វីដែលលំបាកគឺការពន្យល់នេះឯងនៅក្នុងជាយន្តោដែលយើងចូលចិត្តឲ្យលោកស្រោចទឹកឲ្យហ្នឹងតែយើងដែលយល់ពីអត្តន័យរបស់វាទេក្នុងអត្តន័យនៃធម៌ជាយន្តោហ្នឹងគឺកំពុងតែប្រាប់យើងថាឲ្យយើងមកពិនិត្យមើលការប្រព្រឹត្តខ្លួនឯងដូចជាពាក្យថាសនខតាំងសមាំងកលាំងសុភភាតាំងសហតិតាំងសុខណោសមហតោចិត្តសិទ្ធិទាំងប្រមចារីសុប្រែថាពេលណាក៏ដោយឲ្យតែអ្នកគិតល្អនិយាយល្អធ្វើល្អពេលនោះហើយជាមង្គលរបស់អ្នកពេលនោះជាថ្ងៃល្អជាពេលនៃអរុណរះល្អជាខណៈល្អជាយាមល្អឲ្យពិនិត្យមើលតែចិត្តគំនិតរបស់យើងពាក្យសម្ដីរបស់យើងនិងការងាររបស់យើងស្រីសួស្ដីឧទាហរណ៍យើងអង្គុយយើងនិយាយផ្ដល់ប្រយោជន៍ដល់គ្នាបញ្យល់គ្នាដោយមេត្តាចិត្តមានណាមកបញ្ចោយើងមែនទេហើយងើបឡើងបន្តិចទៅដូចខឹងពីណេពីណាមកណាដើរតាក់មុខទៅបញ្ចោគេមើលស្រីសួស្ដីទេអញ្ចឹងបានដូច
សូម្បីស្អីក៏ដោយប្រពៃណីដែលគេធ្វើក៏ដោយដូចចូលឆ្នាំក៏ដោយមិនសូវមានអ្នកពន្យល់ឲ្យដល់បេះដូងពិតនៃធម៌នោះទេដូចយើងធ្លាប់ចេះថាពេលព្រឹកសេរីឋិតនៅត្រង់ណាចូលឆ្នាំខ្មែរនោះដែលដឹងហ៎រឿងសេរី3ប្រការនោះពេលព្រឹកដែលធម្មបាលកុមារហើយនឹងកបិលមហាព្រំសួរប្រស្នាគ្នានោះដាក់ប្រស្នាឲ្យកាត់កណាចាញ់កាត់កនោះសួរទី1ថា Where is the charm in the morning តើពេលព្រឹកសេរីឋិតនៅត្រង់ណាសេរីសួស្តីហ្នឹងណានឹងហើយពេលថ្ងៃត្រង់សេរីសួស្តីឋិតនៅត្រង់ណាពេលល្ងាចសេរីសួស្តីឋិតនៅត្រង់ណាយើងចេះតែអត្ថានុរូបហ្នឹងអានៃត្រង់ស្កុយដែលធ្វើកូនក្មេងក៏វាចាំដែរហ្នឹងចេះបានប៉ុណ្ណឹងនាំគ្នាចូលឆ្នាំចេះបានប៉ុណ្ណឹងតែត្រូវដឹងថាចាស់បុរាណណាលោកតែងតែបង្កប់ការអត់ការពន្យល់ពេលព្រឹកសេរីចម្លើយឆ្លើយថាពេលព្រឹកសេរីឋិតនៅត្រង់មុខពេលថ្ងៃត្រង់សេរីសួស្តីឋិតនៅត្រង់ទ្រូងពេលល្ងាចសេរីធូរស្តីឋិតនៅត្រង់ជើងដូចលោកបញ្យល់ហ្មងថាពួកពេលព្រឹកគេលុបមុខមិនអញ្ចឹងហ្នឹងមានលុបមុខអីព្រោះមិននិយាយថាមានលុបមុខមានតែលុបឲ្យមួយទៀតងូតទៀតហ្នឹងដល់ពេលថ្ងៃត្រង់សេរីឋិតនៅត្រង់ទ្រូងព្រោះគេយកទឹកលាបទ្រូងអីចឹងទៅគេងូតទឹកពេលល្ងាចដើរទៅណាមកណាប្រឡាក់ជើងគេលាងជើងអានឹងជានៃត្រង់តែនៃអប់រំមែនតែនមិនទៅគ្រាន់តែលុបមុខឲ្យកើតសេរីសួស្តីទេលុបមុខឲ្យជេរគេមើលបែកមាត់ឯងមុខជាភាសាបាលីខ្មែរយកមកប្រើថាមុខតែបាលីហៅថាមុខៈប្រែថាមាត់គឺត្រូវលាងសម្អាតមាត់នឹងលាងអីខ្លះលាងពាក្យកុហកលាងពាក្យអាក្រក់ជេរបចោលាងពាក្យញុះញង់លាងពាក្យនិយាយអត់ប្រយោជន៍លៀងអានឹងចេញ clean អានឹងចេញហេតុអីបានជាមាត់នឹងយកមកដាក់ពេលព្រឹកថាមនុស្សតែជួបគ្នាប្រើមាត់មុនហ្នឹងយល់ទេជួបគ្នាមុនវ័យគ្នាគេចរចាសិនមិនអញ្ចឹងសូម្បីតែប្រទេសមួយទៅប្រទេសមួយមុននឹងសម្រេចដល់ថ្នាក់វ័យគ្នាក៏ប្រើពាក្យសម្ដីមុនដែរហ្នឹងហើយអញ្ចឹងសេរីសុរិទ្ធឯពេតប្រកាសដែលកើតពីមាត់ហ្នឹងគឺកើតពីការនិយាយត្រូវនឹងឯងឃើញទេនេះជាអត្តន័យមែនទែនហើយបើយើងមិនដឹងប្រឹងទៅលុបមុខទៅឃើញណាដល់ពេលថ្ងៃសេរីធូរស្តីឋិតនៅត្រង់ទ្រូងហរតីហតយៈបេះដូងនឹងសម្ដៅដល់ផ្លូវចិត្តរបស់យើងបើវាក្ដៅដាក់ទឹកប៉ិនឧទាហរណ៍ថាពេលយើងចំណែនប្រច័នប្តីស្អំទឹកកកអត់ទឹកត្រជាក់ផងមែនទេចឹងមែនទេញញឹមធ្លាប់ប្រច័នណាអង្គុយមិនឲ្យទៅស្រួលmake yourself គឺ comfortable មិនបាច់បត់គឺដូចថ្មចេះក៏បានដែរធ្វើមិនឲ្យស្រួលបាទយ៉ាតាមពិតសេរីដែលស្ថិតនៅត្រង់ទ្រូងគឺនៅក្នុងចិត្តរបស់យើងដោយលះបង់របស់3គំនុំគុំគួរអ្នកខិតព្យាបាទនេះមួយការសម្លឹងរំពេចង់បានរបស់គេនេះមួយហើយនឹងការយល់ខុសអានឹងត្រូវសម្អាតទៅចិត្តយើងវាល្អហើយឃើញណាអញ្ចឹងវាត្រូវចេញពីណាអ្នកឲ្យវាមិនត្រូវបៀលពីក្នុងនេះឯងដែលថ្មឆ្លើយទៅញាតញោមពេលដែលសុំទឹកមុនថ្មថាគ្រប់យ៉ាងត្រូវបៀលពីខ្លួនយើងណាទឹកវាមានលំនឹង
ដូចការងារអញ្ចឹងសុំលុយគេចាយមិនដូចរស់ខ្លួនឯងទេមិនអញ្ចឹងមិនអញ្ចឹងហ្នឹងហើយចំណេះខ្លួនឯងការងារខ្លួនឯងចង់ចាយអីគ្មានខ្លាចចិត្តខ្លាចថ្លើមអីទេណាសេចក្តីសុខដូចគ្នាអញ្ចឹងបើយើងចេះបៀលចេញពីក្នុងមកនោះឯងទៅជាសេចក្តីសុខពិតជាព្រហ្មវិហារដែលយល់ពាក្យថាព្រហ្មវិហារព្រហ្មវិហារមានន័យថាជាជំរកនៃផ្លូវចិត្តរបស់យើងហ្នឹងដែលយើងត្រូវបៀលដោយខ្លួនឯងហ្នឹងហើយដល់ពេលល្ងាចថាសេរីឋិតនៅត្រង់ជើងព្រោះមកពីណាគេលៀងជើងអីចឹងណាឥឡូវសាក់ទលួចគេទលក់កូនកមុំគេឲ្យរត់មកដល់លៀងជើងមើលគេនៅតែចាប់ជួនកាលយើងជាប់តែត្រឹមប្រពៃណីតែរឿងតែជើងក្នុងទីនេះគឺសំដៅដល់ movement ឬក៏ activity ណាដូចជាទៅសម្លាប់គេទលួចទ្រាប់គេទលក់កូនប្រពន្ធគេសកម្មភាពដែលខុសខុសលៀងជំរះអាហ្នឹងវានៅសល់តែអីវានៅសល់តែការធ្វើអំពើល្អហើយនឹងការជួយសង្គ្រោះគេអីចឹងទៅវាជាសេរីសុស្ដីហ៎ឃើញទេចឹងរាល់សេរីសុស្ដីពិតប្រកបត្រូវបៀលពីក្នុងមកលើកឧទាហរណ៍ម្ដាយរបស់កុមារកាសបៈទៅបួសមានផ្ទៃពោះឲ្យអត់ដឹងលាប្ដីទៅបួសដល់បួសបានបន្តិចពោះនោះក៏ធំមកប៉ុន្តែពិតមិនមែនបួសឲ្យបានមានកូនទេមានកូនតាំងពីមុនបួសដល់ពេលបួសហើយទៅកូននឹងកើតមកស្ដាច់យកទៅចិញ្ចឹមហើយនៅបែកពីម្ដាយនឹង12ឆ្នាំហើយម្ដាយនឹងនឹករាល់ថ្ងៃនឹកកូននឹងអត់បានជួបលោកអាយុ7ឆ្នាំបួសចូលទៅប្រេតបដិបត្តិធម៌បានសម្រាប់ជាព្រះរហន្តតន្ទឹងរកផ្លូវកូនឲ្យតើបានកូននឹកថានឹងបានអោបដើម្បីឲ្យមានភាពកក់ក្ដៅនេះអាត្មាកំពុងនិយាយភាពកក់ក្ដៅដែលយើងចង់កក់ក្ដៅវាស្មាបាច់ឲ្យមិញហ្នឹងណាហ្នឹងអាកក់ក្ដៅគេឲ្យនឹងដូចរបស់យើងទេដល់ពេលបិណ្ឌជួបគ្នាលោកក្រណាត់ដឹងថានឹងឯងជាកូនរត់ទៅអោបលោកពិខុនៃជាម្ដាយហ្នឹងណារត់ទៅអោបនែនតូចអាយុ12ឆ្នាំឯពេលហ្នឹងក៏រត់ទៅអោបលោកថយលោកកូនហ្នឹងថយអត់ឲ្យអោបទេប៉ុន្តែពិតតាមវិន័យអត់ខយបើគិតតាមវិន័យម្ដាយអោបកូនដោយក្ដីស្រឡាញ់អត់ខយលោកក៏មិនខុសនាងក៏មិនខុសប៉ុន្តែលោកគិតថាបើអាឡៃតែនដឹកដកម៉ែកូននឹងដឹងរោធួងកាលឃើញទេអញ្ចឹងត្រូវវះកាត់ខ្លះជំងឺខ្លះត្រូវវះកាត់ខ្លះអត់មានប្របងអែលទេបើអាឡៃថាម៉ែកូនក៏នឹកម៉ែដែរយំអស់គ្នានឹងមានតែរោធួស្អីឃើញទេកន្លែងខ្លះត្រូវលះអាកាត់វាកាត់ចេះហើយលោកថាឲ្យទៀតដឹងស្អីទេញោមប៉ុណ្្នឹងក៏កាត់មិនបានដែរថាអញ្ចឹងទៀតអញ្ចឹងពេលនឹងនាងអន់ចិត្តខ្លាំងគិតមើលទៅនឹក12ឆ្នាំហើយស្រាប់តែចង់ទៅអោបគេគេថាប៉ុណ្្នឹងក៏កាត់មិនបានដែរហើយ12ឆ្នាំមកកាត់មួយម៉ាត់អញ្ចឹងញាតិញោមដាក់ខ្លួនឯងទៅក្នុងដឹងវិញមើលដាក់ខ្លួនឯងទៅជាម្ដាយនឹងវិញមើល feel ម៉េច upset ខ្លាំងណាខ្លាំងមែនទែនមែននាងនឹង upset ខ្លាំងមែនទែនក្រោកឡើងកាន់បាតកាន់ជីវរដើរទៅវិញតូចចិត្តខ្លាំងណាតូចចិត្តខ្លាំងមែនទែនប៉ិនអ្នកសួរមិនតូចចិត្តដល់ប៉ុណ្្នឹងឯងមិញហ្នឹងតូចចិត្តខ្លាំងគិតថាឯងនឹកសង្ឃឹមថានៅពេលដែលជួបកូន
នឹងបាននៅសុភមង្គលបាននៅក្តីស្រឡាញ់ថ្នាក់ថ្នមកូនដោយក្តីស្រឡាញ់ដល់មកជួបបានត្រឹមតែពាក្យស្ដីឲ្យបានទុកទៀតប្រយោជន៍ស្អីដោយកូនហ្នឹងហ្នឹងហើយហ្នឹងណាត់ហ្នឹងណាសែនណាហ្នឹងហើយចិត្តជាម៉ែនឹកឃើញបើបើ feeling អញ្ចឹងមិនដែរបាននាងទៅវិញលៀងជើងទៅចេះពិចារណាចាក់ទឹកម្ដងអញ្ចឹងទៅអាទឹកហ្នឹងវាហូរទៅវាជ្រាបចូលដីអស់ចាក់ទឹកម្ដងអញ្ចឹងទៅហូរចូលដីមានពេលទៅអង្គុយពិចារណាធម៌ពេលហ្នឹងអា12ឆ្នាំនោះអត់ដែរគិតធម៌ទេនឹកតែកូនទុករហូតដល់ពេលហ្នឹងក្រាំស្អីស្អីមានហេបាត់មានហេបាត់កូនក៏ដោយពីណាក៏ដោយគង់ទៅងប់អស់គិតអញ្ចឹងទៅមកទៅគិតអញ្ចឹងទៅបានព្រះសម្មាសម្ពុទ្ធនឹងព្រះអង្គជ្រាបថានាងកំពុងតែតូចចិត្តខ្លាំងហើយក៏កំពុងតែគិតថាក្នុងលោកនេះអត់មានស្អីជាទីពឹងក្រៅខ្លួនឯងទេបើអញមិនប្រឹងខ្លួនអញពីណាបើកូនគេឡើងត្រូវការអញហើយនោះឃើញទេដល់តែកូនធ្វើឲ្យខឹងអញ្ចឹងមានពេលគិតខ្លួនឯងពីមុនគិតតែកូនរហូតបានព្រះសម្មាសម្ពុទ្ធឲ្យសពសាធុការថាត្រូវហើយនាងក្នុងលោកនេះគឺអញ្ចឹងមែនអារឿងកូនអញកូនគេហ្នឹងសន្មតទេតែធៀបពិតបើចង់រត់ទីពឹងគឺទល់តែខ្លួនឯងឃើញទេបានព្រះអង្គសម្ដែងពាក្យថាអត្តាហិអត្តណោនិថោដែលលឺពាក្យហ្នឹងហ្នឹងហើយអត្តាហិអត្តណោនិថោហ្នឹងអត្តាហិអត្តណោនិថោមិនអត្តាហិលោកតាស្រោចទឹកមែនទេមកពុកពយល់ហ្នឹងហើយអត្តាហិអត្តណោនិថោថាខ្លួនឯងជាទីពឹងរបស់ខ្លួនឯងឃើញទេអត្តណាហិសុតន្តេណៈបើបុគ្គលវឹកហាត់ចិត្តនេះបានល្អហើយអាចជាទីពឹងបានដល់តែ train វាណាអាចិត្តខ្លួនឯងហ្នឹងណាដល់តែ train វាបើបុគ្គលទូនមានចិត្តនេះបានល្អហើយមើលអត្តាហិអត្តណោនិថោកោហិនិថោតាមលងតិចអត្តាហិអត្តណោនិថោខ្លួនជាទីពឹងរបស់ខ្លួនឯងកោហិនិថោបរោសយាអ្នកដតីឯណាដែលអាចជាទីពឹងរបស់យើងពិតប្រាកដបានពឹងនេះពឹងនោះរបស់ជួយយើងនេះយោចេះតែបានណាប៉ុន្តែពឹងឲ្យចិត្តនេះស្ងប់ចិត្តនេះបានពន្លឺវាទល់តែពឹងប្រាជ្ញាខ្លួនឯងហ្នឹងហើយអត្តណាហិសុតន្តេអ្នកបើបុគ្គលទូនមានវឹកហាត់ចិត្តនេះបានល្អហើយនាថੰងលៈបតៈទុលភੰងនឹងបាននៅទីពឹងដែលក្នុងលោកនេះគេពិបាករស់ពួកអីក្នុងលោកនេះគេរស់ទីពឹងខាងក្រៅតែព្រះពុទ្ធបង្រៀនឲ្យយើងរស់ទីពឹងខាងក្នុងយល់ទេខាងក្នុងអញ្ចឹងបើរបស់ដែលយើងអាចផលិតសេចក្តីសុខចេញពីក្នុងបានណាយើងចង់ឲ្យវាមានពេលណាក៏បានដែរតែបើសិនជារបស់នោះនៅសុំពីគេមានលីមីតដូចខ្មែរនិយាយមិញអញ្ចឹងថាសុំស្រឡាញ់ពីគេយើងមានលីមីតបាត់គេមិនឃើញមេសសេចមកទៅណាខ្វល់មែនទេតែបើយើងស្រឡាញ់គេផ្ដល់ឲ្យគេបានក៏បានដែរស្រេចយើងតាចង់ស្រឡាញ់ទៀតក៏បានចង់ឈប់ក៏បានគ្មានខ្វល់តែបើទៀមទីអង្វរសុំស្រឡាញ់ពីគេព្រួយផងកើតទុកផងឲ្យទៅលើគេថាបងស្រឡាញ់អូននឹងសบายចិត្តអថ្ងៃកណើតគេទិញអីឲ្យមកអាយ wish you អីគេឲ្យទៅសบายចិត្តដល់គេភ្លេចម្ដងខឹងទៀតឃើញសេចក្តីសុខនៅលើគេហ្នឹងឃើញវា
ប៉7ប៉7ប៉7ស្អីក៏ដោយអោយតែនៅលើគេនឹងអោយតែនៅលើគេនឹងចឹងចឹងបានវិធីសាស្ត្ររបស់ពុទ្ធគឺបៀលខ្លួនឯងហើយជាវិធីសាស្ត្រដែល positive មិនចេតថាទេគឺជាវិធីសាស្ត្រដែលគេទៅដល់ដល់ច្រើនហើយនឹងហើយចឹងឯងអោមិនសក់ចិត្តតបាអូខេចេញមកនេះមកដើម្បីជាប់ក្នុងនេះមិនបាច់ឃើញមុខក៏បានទេឲ្យលឺសលេងគេដឹងថាយើងសួរពីអីបើញោមអត់លឺសួរដល់ថ្មឆ្លើយមិនដឹងថាឆ្លើយសំណួរអីគេហ្នឹងហើយអត់អីទុកអាថ្មដាក់សាធារណៈឡើងសូមអរគុណព្រះអង្គថ្ងៃនេះជួបតើណាអឺថ្ងៃនេះមានសាយអញ្ជើញគុណតើគណៈសូមអរគុណហើយគុណអ្នកបានស្ដាប់អឺថាប្រទេសនារបស់ឯគុណតាម YouTube ហើយក៏បានជួយរំលែករំដោះ stress ប្រចាំថ្ងៃបាទកណាសូមអរគុណមែនអ្នកជួយខ្ញុំជួយខ្លួនឯងកណាសូមសួរពាក្យថាបដិបត្តិនិងប្រតិបត្តិដូចគ្នាឬអត់គុណចាំមួយបល័យមួយសំស្ក្រឹតដូចគ្នាគុណអញ្ចឹងយើងអាចប្រើមួយណាក៏បានណាណាអរគុណអញ្ចឹងបាទប៉ណ្ណឹងចាំកណាហ្នឹងហើយបាទខ្ញុំកណាសុំអត់ទេខ្ញុំកណាសុំលោកចៅគ្រូមេតាលើកធៀបអរថាអ្នកជិះម៉ូតូនោះបដាយទៅនិយាយពីរឿងស្រោចទឹកខ្ញុំគាត់សនំពោះរឿងមួយរឿងក៏ប្លែងទេគេមានពីររឿងមួយទៅស្រោចទឹកសុំឲ្យប្រឡងជាប់អូលើករាសីប៉ុណ្េះឡើងហើយប្រឡងជាប់ប្រឡងហើយវាចឹងទៅសុបាយចិត្តលើកទុកតាថាប្រឡងជាប់ទៅបានមួយអាទិត្យក្រោយទៅរឿងលោកតាចង់ទៅយកលុយវិញព្រោះលោកតាថាប្រឡងជាប់ទៅប្រឡងទៅធ្លាក់លោកតាសួរថាអីចុះក្មួយឯងចៅឯងនឹងប្រឡងថ្នាក់ទីម៉ានប្រឡងបាក់ដុំដូចថាហូមិនក៏ប្រាប់មុនអាត្មាប្រឡងឌីប្លូមជាប់ផងណាវាអត់មានស្អីចេញទៅណាវាគ្មានទេយេអូអមួយរឿងមួយទៀតគេទៅស្រោចឲ្យវាមានរាសីគេដាក់អាក្រដាស់យន្តក្រដាស់អីចាដាក់ម៉ូតូផងនោះព្រោះតាថាប៉ុណ្ណេះមានជោគមានជ័យសេរីសួស្តីបានពីអាទិត្យបែអាទិត្យក្រោយយាយទៅយំលហាមដាក់លោកម្ដាយម្ដាយហ្នឹងថាម៉េចលោកតាថាមានសេរីសួស្តីស្អីហើយជលវល់ម៉េចកូនកណាស្លាប់បាត់ហើយហើយមិនបានស្លាប់គ្រោះថ្នាក់ចរាចរណ៍ហើយជិះលឿននៅខ្សោយអើយឺតអើបានលោកតាថាវាសេរីសួស្តីវាជិះលឿនអូអាត្មាភ្លេចប្រាប់ថារាសីអាត្មាដាក់ឲ្យនឹងវានៅតែត្រឹមកង់តូហាអីទេត
តែឡើងហួរហ្នឹងវាលោតចុះពីម៉ូតូអុយខ្លួនលោកតាទៀតអញ្ចឹងបានថាអ្វីដែលយើងទៅនោះគឺបានសុខចិត្តទេតែសេរីសួស្តីពិតប្រកបណាមុនដល់ពិតប្រកបថ្មឲ្យមួយឲ្យភ្លាមចេះភ្លាមព្រះអង្គថាជាធัวមានឧបការៈច្រើនអាចចាត់ទុកថាជាមុនដ៏ស័ក្តិសិទ្ធិដែលអ្នកអាចយកទៅប្រើខ្លួនឯងបានមានតែពីរងាយចាំជាទីបំផុតមួយគឺសតិមួយទៀតគឺសម្បជញ្ញៈអ្នកត្រូវដឹងគ្រប់ពេលថាអ្នកកំពុងធ្វើអីឥឡូវយើងយកមកអ플ាយបានគ្រប់រឿងទាំងអស់កំពុងនិយាយយើងដឹងនិយាយអីកំពុងបើកឡានយើងដឹងកំពុងបើកអីមិនមែនត្រូវនិយាយទូរស័ព្ទមិនមែនត្រូវអីទេគឺថាអ플ាយបានទាំងអស់អាហ្នឹងមុនប្រពុតតឲ្យអីគឺបានហ្នឹងមែនហើយអ្នកណាអ្នកអ플ាយគឺខ្លួនឯងហើយរឿងសុវ័យចិត្តហ្នឹងនៅកពតមួយលោកតាមួយលោកតំប៊ូអត់ចេះធួរទេណាគេមុនទៅសោតមុនហើយលោកតាតាមស្រុកស្រែច្រើនកាច់កងគ្នាឲ្យតែបានអង្គុយលើអ្នកចាប់ធួរចាប់ច្រើនអ្នកតំប៊ូអីដួលស្ងៀមខ្មាស់គេអញ្ចឹងគេហៅថាកាច់ធួរគ្នានោះដែលលឺអត់ដឹងទេដូចថាមេយានីយានីធំយានីធពូតានីសមាកតានីភូមិនីវេយានីវើអន្តលកែអសោតវែងវែងណាអងណាអត់ចេះហើយបួសក្រោយគេអត់ចេះគេនៅខាងលើគេកាន់មេក្រូចាប់សោតដល់សោតទៅលោកអត់ចេះមាត់ស្ងៀមដល់មាត់ស្ងៀមមិនខ្មាស់គេអាហ្នឹងគេហៅថាដួលធัวយល់ទេហើយតាមស្រុកស្រែហ្នឹងគេតែងផ្ដួលធัวគ្នាអញ្ចឹងគេរៀនធัวសោតចាំហ្នឹងផ្ដួលគ្នាអញ្ចឹងមានប៉ុនស្អីបើលោកកាច់កងគ្នាពេញរោងប៉ុនហ្នឹងគឺកាច់គ្នាកាច់កងគ្នាលោកតាមស្រុកស្រែហ្នឹងគឺកាច់កងគ្នាអញ្ចឹងនឹងជួនកាលដល់សោតមុនហើយចុះទៅវិញបបួលគ្នាវាយគ្នាតាមវាលស្រែក៏មានយ៉ាហើយយើងចេះទៅយកទឹកមុនសេរីសួស្តីអាម្ចាស់នេះប្រកាច់កាច់មានលោកតាមួយហ្នឹងលោកតឹមបួសបួសក្រោយលោកតាមួយទៀតហើយលោកតាមួយទៀតចេះធួចាំច្រើនសោតសិតអាករីមនុនសិតអាធួវែងវែងនៅពេលលោកអេវ៉ាមេសតាំងអេកាំងសមយ៉ាងភកវិលលោកជាសូតដល់មួយអង្គទៀតលោកអត់ចេះដល់អត់ចេះលោកយករបិចលោកឡើងឈួរហ្មងយកអាទឹកផ្ទិលហ្នឹងទឹកផ្ទិលលោកដើរអឡោះអចានឆ្នាំងក៏សុខសប្បាយក៏តេលមុងក៏សុខកដាយអាចឹកអាហៀក៏សុខសប្បាយយូដល់ពេលចប់ទៅលោកតាឡើងឈួរហ្នឹងបានលុយច្រើនជាងគេពួកធ្វើឲ្យគេសុខចិត្តរឿងមែនតេនណាលោកថាលោកសូត្របល័យយមស្ដាប់អត់បានចាំស្មាប្រៃឲ្យស្ដាប់មែនឯអ្នកសូត្រធោះត្រូវនឹងបានតិចជាងឲ្យលោកអ្នកប្រៃបានច្រើនជាងគឺថាមកផ្ទះនឹងរាប់ទាំងអស់នឹងអាຕົកទូចានឆ្នាំងអាចឹកអាហេអាចៅអញ្ចឹងបានថាអានឹងគេបញ្ចោទេហ្នឹងហើយហ្នឹងហើយមានអីទៀតណាyou like a right
understanding right action ក៏អត់មានអត់មានដឹងអានឹងផងហើយទៅទៅហើយហើយយើងចាក់បានដល់អត់អានេះអានេះទៅទៅវោផាកនេះផាកនេះមែនទែនទៅក៏ត្រូវមាន basic តិចតិចដែរក៏ឲ្យដឹងថាគណៈពេលប្រតិកម្មរបស់ចិត្តទោះបីមិនចេះហៅថានេះទោសៈអានេះលោភៈអានេះមហាកុសលអានេះស្អីស្អីឈ្មោះវាមិនបាច់ចាំក៏បានដែរប៉ុន្តែឲ្យក្រន់តែដឹងនៅចង្វាក់របស់វាការប្រតិកម្មរបស់វាគណៈណាដែលវាតឹងវាតឹងកាន់កំណត់ដឹងថាអូចិត្តកើតរោគឃើញណាអានឹងយើងអត់ចេះហៅថានេះទោសៈអានេះអ៊ីសាអីទៅអាចគិតនៅក្នុងភាសារបស់យើងហ្នឹងអូចិត្តចិនណែនអូចិត្តនេះក្តៅអូចិត្តនេះកំពុងតែកើតទុកគណៈនេះចិត្តកដាលគណៈនេះចិត្តសោមនស្សរីករាយមិនបាច់ហៅពាក្យបាលីក៏បានដែរឲ្យតែយល់ដំណើរថាអាចចិត្តហ្នឹងវាប្រតិកម្មយ៉ាងម៉េចតិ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 ចចឹងព្រោះអីព្រោះអ្នកដែលស្ដាប់ព្រះអង្គហ្នឹងមានត្រូវចាំបីដកទាំងអស់ណាអូខេអ្នកខ្លះដូចនាងនេះស្ដាប់អត្តាហេអត្តណោនេថោមិញពឹងខុនថាជាភាសារបស់គេស្ដាប់ទៅវាយល់នឹងហើយយើងឥឡូវសំដែងធោះយើងកាលអង្គខ្លះលោកពួយតបល័យមកប្រើព្រោះកើអាពាក្យប្រែខ្មែរយើងវាចូលអត់ដល់ន័យទៀតនឹងហើយហើយដល់ពេលនោះព្រះអង្គសំដែងមានចាំបកប្រែ2 3ជាន់ទេអត់ទេភាសាដែនមគ្គធៈនឹងនិយាយទៅដូចយើងនិយាយខ្មែរអញ្ចឹងនៅពេលដែលយើងមានគ្រូមានអីមានសំណាក់អីទេដែលចាំថាអូតាំងតូសាំងវាចិត្តតាំងតូសាំងចិត្តតាំងអានឹងយើងយល់ណាប៉ុន្តែបើជួបគ្នាម្ដងមកកាលឲ្យរៀនពិនិត្យចិត្តហ្នឹងមិនបាច់យកពាក្យបាលីហ្នឹងមកទេគណៈឲ្យតាមដានថាគណៈណាវាតឹងគណៈណាវាចង្អៀតចង្អល់គណៈណាវាថប់គណៈណាវាតើសហ្នឹងហើយគណៈណាវារីករាយគណៈណាវាសោមនស្សហើយគណៈណាវាធម្មតាធម្មតាឲ្យដឹងតំណាបរបស់វាហើយយើង take note ខ្លួនឯងថាគណៈធម្មតាហើយនិងគណៈទើសនិងគណៈនឹងតើណាដែលវាល្អយើងដឹងខ្លួនយើងណាដល់ពេលយើងតាមដំណើរវាដឹងចឹងទៅវាមិនមែនមានតែសតិទេបញ្ញាហ្នឹងក៏វាកើតឡើងដែរណាវាកំណត់បានណាដូចថ្ងៃមិញលោកលើកឧទាហរណ៍ល្អថាសតិហ្នឹងដូចជាប៉ូលីសដែលតាមចាប់តាមអកុសលហ្នឹងហើយដល់តែកាត់ក្តីថាណាល្អណាអាក្រក់នឹងតឡាកាអាតឡាកាដូចបញ្ញាហ្នឹងហើយអញ្ចឹងបញ្ញានឹងគឺធម្មធាតុមួយ see thing as they are គឺថាក្រក់ល្អអីវាឃើញតែហ្មងនៅពេលពាក្យឃើញហ្នឹងមិនបាច់ហៅពាក្យបល័យវាដឹងបញ្ញានឹងវាដឹងថាអូអាសភាពបែបនេះវាកើតឡើងបំផ្លាញសុខភាពផ្លូវចិត្តធ្វើឲ្យចិត្តនឹងតឹងធ្វើឲ្យចិត្តនឹងអត់សុខអញ្ចឹងកំណត់ដឹងបានចំណាំបានចំណាំបានចាំបានស្គាល់អានឹងឯងជាទូសម្បជញ្ញៈជាទូបញ្ញាប៉ុន្តែវាទៅពីសតិហ្នឹងទៅសតិចាប់សិនបានតឡាការចាប់កើតតឡាការកាត់ក្តីបានណាហ្នឹងហើយបាទ make sense អូខេបាទអស់ហើយប៉ុណ្្នឹងហើយអញ្ចឹងចេញមកនេះបានទេចេញមកនេះបានទេស្រុងអ្នកចង់សួរគុណតាតើក្នុង
ពុទ្ធសាសនាយើងអ្នកដែលចាប់រៀនពុទ្ធសាសនាដំបូងតើរៀនអ្វីខ្លះមុនគេនឹងហើយចង់សួរគុណរឿងបត្រៃបីដកហ្នឹងតើបត្រៃបីដកហ្នឹងវាមានន័យយ៉ាងម៉េចហើយការសិក្សាតាមបត្រៃបីដកហ្នឹងវាចាប់ដើមពីតំបន់មួយណាមុនគេសម្រាប់ឧទាហរណ៍អ្នកដែលចង់ដឹងពីវិន័យពុទ្ធសាសនាយើងចង់រៀនឲ្យស្គាល់នៅពុទ្ធសាសនាច្បាស់លាស់ពីព្រោះកណាយល់សង្គមខ្មែរយើងមិនដែលមានអ្នកណារៀនពុទ្ធសាសនាឲ្យបានច្បាស់លាស់ទេរៀនគឺទាល់តែមានដូចគុណប៊ូអីចឹងទៅឬក៏អ្នកដែលនៅវត្តជំនាន់ដើមអីទៅនឹងរៀនដឹងចឹងទៅតែភាគច្រើនមកចូលទីរឿង people យើងគឺអត់មានទេគាត់ថាយើងកើតមកក្នុងនាមយើងជាអ្នកកម្មពុទ្ធសាសនាជាដូចជាតាពុំបដាយនោះគឺយើងគាត់ទៅ follow ទៅតាមក្បួនខ្នាតរបស់យើងតែបើរឿងរៀនពីពុទ្ធសាសនាឲ្យចំខ្មែរភាគច្រើនមកចូលទីបើគណៈគិតថា 90% គឺអត់មានយល់ពីរឿងពុទ្ធសាសនាហ្នឹងយ៉ាងម៉េចទេស្គាល់គុណឲ្យចង់បកស្រាយរឿងហ្នឹងតិចប៉ះអត់អី last dhamma talk today in Sydney ញោមលើកហ្នឹងវាបង្ហាញនៅតថភាពក្នុងសង្គមយើងចឹងមែនហើយដែលថាទល់តបុះរៀនបានចេះហ្នឹងអ្នកបុះច្រើនក៏អត់ចេះដែរហងៃមិនថាទៅកុហកណាញ់ពី percent អត់ចេះទេអ្នកបុះស្មានថាប្រហែលជា 80% ដែរអត់ចេះ What Buddhism really is គឺចេះតាមតែប្រពៃណីធ្វើតគ្នាចឹងហ្នឹងហើយបានជាអាត្មាហ៊ានថាអាត្មាឆ្លងកាត់សាលាបាលីហើយអាត្មាឆ្លងកាត់សាលាបាលីអាត្មាដឹងតែគ្រូអាត្មាអត់ចេះទៀតមិនមើងងាយគាត់ទេគាត់ចេះវា skill របស់គាត់មានឧទាហរណ៍ថាបើគាត់បរៀនបាលីគាត់ចេះតែភាសាបាលីតែ the real meaning of the teaching of Buddha no ពីព្រោះបាលីវាជាភាសាដូចយើងរៀន general english ចឹងអញ្ចឹងគ្រូបរៀនអង់គ្លេសមិនបានន័យថាគាត់ចេះគ្រប់ skill ទេបើគេរៀនពេទ្យគេចេះអង់គ្លេសបែបពេទ្យបើគេរៀន law គេចេះអង់គ្លេសបែប law អញ្ចឹងគ្រូបរិញ្ញាបត្រគឺចេះតែភាសាទេកុំយល់ថាគ្រូបរិញ្ញាបត្រចេះពុទ្ធសាសនាមិនមែនទេទោះបីជាគាត់បកខ្ទេចពាក្យបាលីអីក៏គាត់បកចេះមិនមែនមានន័យថាចេះពុទ្ធសាសនាទេមែនទេគ្រាន់តែវាជាភាសាដើម្បីឲ្យយល់នូវពាក្យរបស់ពុទ្ធប៉ុណ្ណឹងឯងតែបើមិនរៀនចំ skill របស់វាទេអត់ចេះទេពុទ្ធសាសនានឹងចឹងណាហ្នឹងហើយព្រោះសាស្ត្រាចារ្យដែលបរៀនបាលីថ្មីអីចុងក្រោយមិនជាយើងមានមោទនភាពអីចុងក្រោយគាត់មករៀនពីថ្មីវិញតាគាត់សុំឌីសសុំសភៅថ្មីយកទៅរៀនវិញគាត់សារភាពថាគាត់វ័យមិនបែកទេធួរដែលមានជំរឿនឹងអញ្ចឹងបានថ្មីអាណិតថងថាមិនថាគ្រូល្ងងឯណាថ្មីនិយាយអញ្ចឹងមិនបានទេទៅគ្រូល្ងងបើនិយាយពីជំនាញភាសាបាលីថ្មអត់ដល់គាត់ទេគាត់នៅតែចេះជាងប៉ុន្តែថាអាត្មាដឹងថាវត្ត Buddhism really is នេះអាត្មាបានមកពីសាលាហ្នឹងឯងតែអាត្មារៀនប្រហែលឆ្នាំនៅសាលាហ្នឹង No មិនមែនទេអញ្ចឹងអ្នករៀនចប់សាលាហ្នឹងមិនមែនយល់ពុទ្ធសាសនាជាអីទេបានតែ concept តិចពុទ្ធសាសនានិយាយពីកម្មផលអីនិយាយដូចតែញាតិញោមនិយាយអញ្ចឹងត
ែមិនអោយទៅជា skill អ្នកយល់ពុទ្ធសាសនាតែម្ដងទេសាលាហ្នឹងបានចំណេះដឹងទូទៅព្រោះរៀនទៅពុទ្ធិកៈហ្នឹងបញ្ចូលចំណេះដឹងទូទៅមានគណិតមានគីមីមានស្អីហើយពុទ្ធសាសនាចាស់ស្មាតទោះបើវិន័យវិញ4ឆ្នាំរៀនបាន10ទំព័រផងឧទាហរណ៍ចូលម៉ោងអញ្ចឹងទៅនិយាយពីបរិមោកមានន័យថាម៉េចជាប់ឆ្នាំទៅចូលអាឆ្នាំបន្តទៅទៀតមកបញ្ចូលអានឹងដដែលអត់ចេះទេអត់ចេះប៉ុន្តែអញ្ចឹងពួកសាមណេរសិទ្ធិពងក្តៅមួយថ្មមិនដឹងថាថ្មឆ្លងកាត់មុនហើយបានថ្មហ៊ាននិយាយថ្មរៀននៅសាលានឹងថាអ្វីដែលថ្មយល់ដល់បេះដូងពុទ្ធសាសនានេះមិនមែនចេះពីសាលានឹងទេគឺនៅពេលដែលថ្មមកអង្គុយស្រាវជ្រាវខ្លួនឯងទេហើយខ្មែរយើងដែលថ្មថាមិនអាចចេះបានដោយសារអីយើងមានតែ3ដកដូចខ្ញុំនិយាយអញ្ចឹងមានតែ3ដកមិនអាចយល់ជំរោពុទ្ធសាសនាបានពីព្រោះ3ដកទោះបីបានប្រែជាខ្មែរហើយក៏ដោយក៏នៅពាក្យបង្កប់ដល់ច្រើនឧទាហរណ៍នៅក្នុងវិន័យកម្មនៅប្រើពាក្យដដែលបព្វាវិន័យកម្មអភិនកម្មនៅប្រែចឹងដដែលយើងមានន័យថាម៉េចអត់មានបកប្រែលីងប្រែមកបើអ្នករៀនបាលីលោកដឹងអានឹងគេធ្វើម៉េចចុះយើងអត់រៀនបាលីម៉េចដឹងមិនដឹងទេហ្នឹងហើយអូនៅក្នុងពួកអភិធម្មនិយាយថាដូចជាកុសលធម្មាពួកធัวជាកុសលអកុសលធម្មាពួកធัวជាអកុសលអព្យាកតាធម្មាពួកធัวជាអព្យាក្រិតនឹងស្អីគេអព្យាក្រិតហ្នឹងសង្សារតឡាការមិនរំអៀងគេហៅអព្យាក្រិតដឹងថាអត់មានបញ្យលវែកញែកឲ្យច្បាស់ទេនៅពេលដែលអាត្មាសិក្សាទៅអាត្មាស្រាវជ្រាវពីកពីថៃខ្លះពីក្រៅខ្លះពីភាសាបរទេសខ្លះមកបកប្រែមកជាខ្មែរដែលបំបែកអង្គធម៌ធម្មសង្កណីគ្រូគេហៅសាស្ត្រាចារ្យគ្រូដែលគាត់បង្រៀនពុទ្ធសាសនានៅសាកលវិទ្យាល័យទីផុតគាត់សុំសិស្សនឹងទៅរៀនគាត់ថាគាត់មិនដាច់ចេះទេអញ្ចឹងមានន័យថាមិនថាបង្អាប់ថាខ្មែរយើងអន់ទេខ្មែរយើងខ្លាំងជាងថៃជាងអីពីមុនខ្លាំងមែនប្រែ3ដកមុនដំបូងគឺខ្មែរយើងប្រែ3ដកបើអត់ចេះអត្តកថាប្រាប់ចេញឯងធ្វើបើថាប្រែវាមិនអស់មែនប៉ុន្តែបើលោកមិនចេះ commentary របស់វាអាកពីផ្សេងទៀតកពី commentary ហ្នឹងទៅប្រែ3ដកអត់ចេញឯងអញ្ចឹងមានន័យថាអ្នកប្រាជ្ញខ្មែរចេះទាំង3ដកចេះទាំង commentary ទល់តែមើល commentary បានប្រែ3ដកចេញប៉ុន្តែយើងជាអកុសលយើងធ្វើបានត្រឹមតែ3ដកហើយក៏យើងសង្គ្រាមទៅដល់សង្គ្រាមទៅយើងស្លាប់អ្នកប្រាជ្ញអស់គម្ពីរដីកាយើងបានចងក្រងទុកខ្លះបាត់អស់កុំទៅជប៉ុនយកទុកទេ3ដកនឹងដឹកពីជប៉ុនមកវិញទេឆ្នាំ96ថ្មនៅរៀនភ្នំពេញថ្មចូលរួមហែជាមួយសម្តេចតាបើនៅក្នុងស្រុកយើងហ្មងមូឆ្នាំជូអស់ហើយអស់ហើយលីងហ្មងថាពលពតវាអស់ហើយអាសម័យរដ្ឋកម្ពុជាយើងមានណាស់ដឹងថានឹង3ដកសភៅធំធំនាំគ្នាហែកមូអាឆ្នាំជូលក់នោះញញុំដែរឃើញគេយកกระดาษសភៅឲ្យមូឆ្នាំមកកប៉ុកចឹងលក់ហ្នឹងយកសិតតែ3ដកយកមូអាកត់មានណាបរៀនថាហ្នឹងជាសភៅធររៀនខ្ទេចចឹងកុំតំណចូលពីជប៉ុនមកវិញយើងក៏អស់ទាំង3ដកហ្នឹងទៀតដោយឡែកថៃតែឡែកភូមិមេគេប្រែ3ដកក្រោយយើងប៉ុន្តែអ្នកប្រាជ្ញគេនៅហើយគេក៏បន្តប្រែសភៅដតៃទៀតជា commentary ហ្នឹងតើបគេរៀនចេះច្រើនដល់រងហើយអញ្ចឹងនៅក្នុងអំឡុងឆ្នាំបែកពីពលពតមកដល់
ឥឡូវនេះមានឃើញប្រែជាខ្មែរខ្លះប្រែពីថៃពីអីមកខ្លះអាចយល់ខ្លះតែក្នុងចំណាំប្រហែល 4-10 ឆ្នាំមុននេះបើមនុស្សអត់ចេះភាសាទី2ក្រៅពីខ្មែរទេស្មានថាអត់មានអ្នកចេះពុទ្ធសាសនានេះព្រោះខ្មែរអត់មានសិភៅរៀនមិនខ្មែរខួរក្បាលអន់ទេខ្មែរខ្វះឯកសាររៀនយល់ទេខ្វះឯកសាររៀនពាក្យថាអ្នករៀនបៃដកហ្នឹងមិនរៀនតែបៃដកឆ្កុយហ្មងទេគឺមានខមមិនតរីរបស់វាបានរៀនយល់ហ្នឹងហើយបើអត់មានអត្តកថាហ្នឹងអត្តកថាជួនកាលមើលនៅតែមិនងាយយល់ទៀតត្រូវការដីកាទៀតដីកាមានន័យថាបយលអាស្អីដែលមិនតន់ដែលមិនតន់ច្បាស់នឹងទៀតប៉ុន្តែឥឡូវសរុបមកវិញខ្ញុំថាចុះក្នុងនាមយើងជាអ្នកកាន់ពុទ្ធសាសនានឹងតើចំណុចដែលយើងចាប់ផ្ដើមពីណាតាមពិតឥឡូវនឹងមានឯកសារច្រើនដែរហើយដែលលោកអ្នកចេះដឹងអភិធម្មឬក៏កន្លឹះសំខាន់សំខាន់ក្នុងពុទ្ធសាសនាដែលលោកពង្រួមមកណាណាក៏មានច្រើនដែរហើយមានបកប្រែជាខ្មែរអីមានច្រើនដែរហើយក្នុងរយៈកាលប្រហែលជា 4-10 ឆ្នាំក្រោយមកនេះហ្នឹងហើយចឹងនៅក្នុងអភិធម្មបើយើងចង់រៀនតាមបៃដកវែងឡាយណាប៉ុន្តែនៅក្នុងសិភៅមួយហៅថាអភិធម្មតសង្ឃៈដែលព្រះអនុរុទ្ធាចារ្យលោករួបរួមសេចក្តីនៃអភិធម្មដែលវាវែងហ្នឹងឲ្យមកខ្លីនឹងឲ្យខ្លីមាន9បរិឆេទហ្នឹងបើជាបល័យសុទ្ធមិនបានកម្រាស់ប្រហែលប៉ុន្មានដៃនេះផងប៉ុន្តែគ្រាន់ថាហ្នឹងហើយប៉ុន្តែគ្រាន់ថាយើងបកប្រែទៅខ្លាចអ្នករៀនអត់យល់ក៏ជាបយលបន្ថែមមកក៏ឡើងកម្រាស់នេះចឹងទៅដើម្បីនៅនឹងដឹករៀនឲ្យចំពុទ្ធសាសនាផ្ដើមពីអានឹងជា basic យើងនៅខ្មែរឥឡូវអ្នកចេះ9បរិឆេទហៅតែអ្នកខ្លាំងនៅភូមិជាហ្នឹងគេហៅតបឋមអ្នកខ្លាំងស្រុកយើងស្មើបឋមស្រុកគេមិនចង់ប្រអាប់ទេប៉ិនវាអញ្ចឹងការពិតយើងត្រូវទទួលស្គាល់កុំនៅតែឯងខ្លាំងឯងខ្លាំងហល់ថ្ងៃហ្នឹងឲ្យតែនិយាយពីដល់សម្ដេចជួនណាត់អូខ្មែរខ្លាំងណាស់ពីមុនភូមិមាទទួលស្គាល់អាហ្នឹងខ្លាំងពីមុនណាស់ហើយចាំមិនព្រមឃើញខ្លួនយើងអន់ឥឡូវហ្នឹងឯងណោះហ្នឹងឯងអំនួតហ្នឹងហើយត្រូវហ่ะយើងនៅតែអួតអាងអួតអ្វីដែលបាត់ហើយនោះយើងខ្លាំងហ្នឹងហើយយើងថាយើងពូចសំកោហ្នឹងហ่ะពូចសំកោយើងយកពាក្យហ្នឹងទៅនិយាយមើលគេយើងអត់គិតថាយើងខ្មាស់ខ្លួនយើងខ្មាស់គេណាគេគិតថាខ្មាស់គេហ្នឹងហើយថាយើងភ្លឺសប្ដថ្ងៃនេះភ្លឺបណ្ដាយើងអត់ដឹងហើយយើងនៅគិតថាយើងខ្លាំងនៅពូចអង្គហ่ะពូចអង្គហ្នឹងហើយអង្គហ្នឹងវាតិចតិចអត់ទៅទៀតហ្នឹងហើយត្រូវហ្នឹងហើយគណាមើលឃើញចឹងឃើញថាពុទ្ធសាសនាអតិជពកណាតលសង្គមខ្មែរនឹងអាចជឿនឹងទៅណាតារាទឹកខ្មែរ practice Buddhism is a real Buddhism ទៅប្រទេសយើងខ្លាំងត្រូវហ្នឹងហើយសាសនាយើងគេបំបែកគេធ្វើឲ្យយើងវិសបញ្ញាអានេះតែអាគេធ្វើវាមិនជុំវាងុំអាយើងធ្វើខ្លួនឯងហើយយើងយើងចូលចិត្តទៅទទួលគេហ្នឹងទទួលខ្លួនឯងអីក៏យើងមិនទទួលគេអាហ្នឹងហ្នឹងគឺឲ្យសង្គមយើងរងឯងយូរទៅយើងអត់យកសាសនាជាធំតែយើងយើងមុសាយើងហ្នឹងឯងត្រូវត្រូវដូចថ្មព្យាយាមបើកការពិតនេះដំបូងឧបសគ្គច្រើនណាមិនមែនចិនយួនណាមកធ្វើបាបខ្មែរទេគឺខ្មែរយើងហ្នឹងឯង
ហ្នឹងហើយមានតែយើងខ្លួនយើងហើយរហូតដល់ពាក្យខ្មែរយើងនិយាយថាពាក្យពិតរែងស្លែងអីស្មាកាលនោះបើសិនជាអាត្មាមិនដាក់ថាំងជីវិតនេះអស់អង្កលក៏អស់ទៅអាត្មាអត់ហ៊ាននិយាយទេព្រោះអីព្រោះគេទៅទាំងអស់ហើយទៅទាំងអស់ហើយអញ្ចឹងអាត្មាជួបម្នាក់អាត្មាបញ្យលម្នាក់ខឹងមិនខឹងអាត្មាអត់ដឹងទេនេះជាការងាររបស់អាត្មាបើដូចអាត្មាហ៊ានប្រឆាំងហ៊ានធ្វើតែការពិតនឹងមិនមែនតែញាតខ្ញុំសាមញ្ញជំទាវមកក៏ដោយឯកឧត្តមមកក៏ដោយតែ the way ស្មាធ្វើម៉េចស្មាធ្វើចឹងមើលថ្ងៃមួយជំទាវម្នាក់គាត់អ្នកមានហើយគាត់បើកកន្លែងក្រុមហ៊ុនទូរស័ព្ទរបស់គាត់នៅពោធិ៍សាត់ហ្នឹងគាត់ដាក់ផ្កាម្លិះឲ្យស្មាបាទមុនស្មាទៅហើយលោកពីវត្តស្មាទៅសិតតែមានកតិកាគ្នាអស់ហើយមកដឹងតែគេដាក់អាហ្នឹងមកឲ្យបាទយកសេរីសួស្តីបើយើងដឹងថាវាអត់ត្រូវហើយយើងកំពុងតែចង់បុយលមនុស្សបើបុយលបានចំទៀវនេះមួយបានច្រើនទៀតគិតចឹងទាញចំទៀវនេះមួយសិនដាក់មួយសិនបាញ់ចំមេមកបាញ់កូនយូរពេកពេលសូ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 មើលគាត់អង្កលជូលគាត់អង្កលជូលគាត់ទ្រោបចិត្តដឹងថាពូធម្មតាគាត់ទៅរលោកផ្សេងដឹងថាបាច់ផ្កាអោយហ្នឹងដល់ពេលអង្កលជូលចិត្តអាពិតភ្នែកយកទៅសូតយកសូតយកបាត់ភ្នែកអត់មើលនឹងនៅ icon ថាបិទភ្នែកយកទៅមកអីថ្មលឺសូរក្រឹកក្រឹកដូចអាបិចៀបរុញអានឹងចូលរហោហៅថ្មទៅណាបានថ្មបិទភ្នែកយកសូរសូរដល់ចប់បានគាត់ខ្សឹបគ្នាលោកភ្លេចបាយផ្កាមិញថ្មនិយាយមួយញោមថាមិនបាច់យកដូចថាមិនបានដាក់បើដាក់មកប្រហែលជាថ្មបាច់បើដាក់បើថ្មអត់បាច់ដែរដូចផ្កានឹងអញ្ចឹងដល់ពេលចប់ក៏ថឹងលោកភ្លេចសូត្រដែរគាត់ទៅកែអាចារ្យឲ្យលោកយន់តោហ្មងទៀតឲ្យសូត្រយន់តោហ្មងទៀតឲ្យបាច់ផ្កាបានអាត្មាថាងឥឡូវដល់ម៉ោងសំដែងធូរហើយសូត្រមុនចប់ហើយឥឡូវអាត្មាបយលសិនបើបយលចប់ហើយញោមនៅត្រូវការចាំអាត្មាបាច់ឲ្យពួកនេះម៉ោងបយលអាមិញម៉ោងសូត្រឥឡូវផ្កានឹងទុកនឹងសិនទៅហើយបើពេលក្រោយអាត្មាបយលហើយញោមចង់ឲ្យអាត្មាបាច់ទៀតអានឹងចាំគិតម៉ោងទៀតអីអាត្មាថាឥឡូវញោមចង់ស្ដាប់ធូលួងចង់ស្ដាប់ធូមែនអាធូលួងណាលួងចិត្តឲ្យសុបាយចិត្តហើយមួយទៀតសំដែងទៅឲ្យដឹងថាអាស្អីខុសស្អីត្រូវហ្នឹងយកមួយណាសួរសិនក៏ហ្នឹងកណាចង់ចេះចង់ដឹងថាម៉េចបានមិនបាច់នឹងគាត់ដឹងចឹងញោមអាតិចញោមសុបាយចិត្តបើស្មាអត់បាច់ហ្នឹងចាំនិយាយហ្នឹងឯស្មាដឹងថាញោមជាអ្នករៀនច្រើនស្មានិយាយប្រកបជាយល់បើចង់ឲ្យស្មានិយាយពិតស្មានិយាយប្រាប់សម័យពុទ្ធកាលបើគេយកផ្កាមកអាត្មារៀនមិនដែលឃើញថាពុទ្ធិណាបាច់ផ្កាឲ្យគេសោះមានតែគេបាច់ឲ្យព្រះអង្គស្មាននិយាយរឿងប្រាប់ដូចជារឿងមេលាការអពេលព្រះអង្គត្រាស់ដឹងទេវតាបាច់ផ្កាឲ្យព្រះអង្គវិញមានតែគេបាច់ឲ្យព្រះអង្គគេបាច់ក្នុងលក្ខណៈបូជាគុណអ្នកតូចបាច់ទៅអ្នកធំអ្នកសិលទាបបាច់ទៅអ្នកសិលពុះក្នុងលក្ខណៈបូជាគុណបូជាសេចក្តីល្អគ្មានអ្នកណាមួយដែលទទួលពរជ័យពីព្រះពុទ្ធដោយព្រះពុទ្ធបាច់ការឲ្យសោះអាត្មាវិរៀនវាមិនឃើញបើញោមទៅទទួលលោកណារៀនឲ្យឃើញក្នុងបត្រៃវិដកហ្នឹងថាព្រះពុទ្ធមានបាច់ឲ្យពីណាមួយដែរ
អាត្មាសឹងថាលុបកសែតមកចោលឲ្យអស់អញ្ចឹងអញ្ចឹងឥឡូវញោមចង់បានសេរីសួស្តីឬក៏ចង់បានបុណ្យដែលល្អបុណ្យដែលកើតពីចិត្តល្អនេះកណាចង់ធ្វើតែត្រូវឯងបានអូចូលសងណាធ្វើត្រូវដូចមេលាការអញ្ចឹងនៅពេលដែលព្រះអង្គនិមន្តទៅចូលក្រុងគាត់តាមពិតគាត់ធ្វើផ្កានឹងថ្វាយព្រះរាជាទេប៉ុន្តែជ្រះថ្លាជាមួយព្រះអង្គពេកសុខចិត្តថាថ្វាយព្រះអង្គទៅមកណាព្រះរាជាយោទោសក៏យោទោសក៏បាច់ថ្វាយព្រះអង្គទៅការលះកាត់ចិត្តថាសូម្បីជីវិតក៏ហ៊ានទុបីព្រះរាជារស់រឿងហ្នឹងការលះបង់របស់គាត់ពេលហ្នឹងចំពោះគុណសម្មាព្រះសម្មាសម្ពុទ្ធដែលគាត់ស្ដាប់ធោយល់ហ្នឹងមិនតេតេទុបោជាអញ្ចឹងមកពីគាត់យល់យល់ធ្វើឲ្យជីវិតគាត់ហ្នឹងភ្លឺស្វាងដល់អញ្ចឹងគាត់ថាបោជាគុណហ្នឹងងាប់ងាប់អំណាចនៃការបោជាហ្នឹងអានិសង្ឃហ្នឹងបានភ្លាមភ្លាមផ្កាហ្នឹងដែលតាមពុទ្ធទៅនឹងជីវិតរបស់ព្រះអង្គនេះមិនមែនរបស់គាត់ព្រះអង្គដឹងថាបើតថាគតមិនទៅវាំងទេគាត់នេះអាចមានទោសអញ្ចឹងព្រះអង្គទៅវាំងទៅហើយផ្កាហ្នឹងក៏ព្រះរាជាឲ្យគាត់ទៅរួមមកដើម្បីបូជាព្រះអង្គដែរដល់ពេលដល់ពេលវេលាសួររផ្កានៅណាបានព្រះអង្គកាត់មកទៅមហារាជតើអ្នកឃើញផ្កាដែលនៅជុំវិញតថាគតនេះទេអូឃើញស្អាតវាមួយមកជាកម្រងអញ្ចឹងណាបាទថានេះគឺជាផ្កាដែលព្រះអង្គកំពុងទៅរកនឹងហើយចុះបើព្រះរាជាដឹងថាអ្នកដែលទៅរកផ្កានឹងយកផ្កាមកបូជាតថាគតតើព្រះអង្គរករឿងទេហ៊ីមិនត្រឹមតែមិនរករឿងឯងឲ្យរង្វាន់ទៀតណាគាត់នឹងបានរង្វាន់ស្ដេចពេញចិត្តហើយអនាគតជាទៅព្រះអង្គព្យាករថានឹងបានជាព្រះបជាកពុទ្ធមួយអង្គហ្នឹងហើយវាជាហេតុនៃការលះបង់របស់គាត់ពេលហ្នឹងអាត្មារៀនមកវាឃើញតែគេបូជាប្រពុតអញ្ចឹងបូជាប្រសង់បូជាប្រពុតអញ្ចឹងដោយការជ្រះថ្លាសិស្សមានផ្កាមានអីទៅបូជាគ្រូរបៀបដូចរឿងនៅក្នុងអតីតកាលរបស់ព្រះសារីបុត្រអីអញ្ចឹងកាលព្រះសម្មាសម្ពុទ្ធដូចជាអនុមទេសីឬក៏ស្អីនាំសិស្សរាប់ពាន់អ្នកទៅបេះផ្កាបេះអីមកក្រាលជាអាសនៈផ្កាមុនព្រះសម្មាសម្ពុទ្ធឲ្យគង់អញ្ចឹងវាមានតែអញ្ចឹងអត់មានសុំអីឡើយគឺជាការបូជាគុណតែម្យ៉ាងប៉ុណ្ណឹងអានឹងទៅពេលនិយាយចប់ស្មាននិយាយច្រើនជាងនឹងដល់និយាយចប់គាត់ជ្រះថ្លាដល់ជ្រះថ្លាទៅស្មាប្រាប់ខាឥឡូវផ្កាញោមយកឲ្យថ្មហើយថ្មនឹងយកទៅយកទៅបូជាបរតនត្រៃគាត់ស្វាចិត្តទៀតចឹងបានថ្មយល់ថាមនុស្សឲ្យតែនិយាយពិតនិយាយចេញពីបេះដូងកុំឲ្យមានទ្រិកគង់តែគេយល់ទេទោះបីវាខុសចិត្តគេតិចតួចពីដំបូងមែនប៉ុន្តែគេនឹងយល់ថាយើងគ្មានចង់បានអីពីគេទេយើងចង់ឲ្យតែគេយល់ប៉ុណ្ណោះទេចឹងមានរឿងអីថ្មនៅរសារជំហរចឹងទោះបីទៅជួបលោកតាបាច់ការពេញហ្នឹងបាច់បាយទៅថ្មបិទនិចសូត្រអ្នកឯងទៅបើគេមិនឆ្ងល់ក៏ហេតទៅវាឆ្ងល់បាននិយាយអញ្ចឹងឯងអញ្ចឹងរៀនពីណាមុនបើអាត្មាជាគំនិតរបស់អាត្មាដូចសពថ្ងៃច្រើនក្មេងៗស្ដាប់អាត្មាពួកមានតែ page មាន Facebook ឯហ្នឹងក្មេងៗឥឡូវស្ដាប់យល់ជាងចាស់ចាស់ផងនិយាយមែនពួកអាត្មានិយាយតែពាក្យសាមញ្ញសម្រាប់ជីវិតយើងមែនតើហ្នឹង
ហើយគេថាអាត្មាអត់និយាយធัวមកពីគាត់មិនស្គាល់តែធัวជាអ្វី concept របស់ខ្មែរយើងតាំងពីដើមមកថាបើនិយាយធัวទៅលើករឿងព្រះទៅលើករឿងវិសាខាអនាថាបិណ្ឌឹកឬក៏ពាក្យប្រពុតមកបានហៅថានិយាយធัวមែនទេធัวគឺជីវិតនេះឯងអ្វីដែលព្រះអង្គសំដែងមកគ្រាន់តែជារូបមន្តដើម្បីដោះស្រាយក្នុងជីវិតយើងនេះឯងអញ្ចឹងបើញោមគិតថាជាការវាចង់រៀនយ៉ាងម៉េចថាស្ដាប់ឬរៀនតែធម៌ណាដែលពាក់ព័ន្ធនឹងការដោះស្រាយបញ្ហាខ្លួនឯងទៅបានហើយមិនបាច់ទៅចេះប្រវត្តិគ្រប់យ៉ាងរបស់មនុស្សសម័យនោះទេព្រោះមនុស្សសម័យនោះគេមានប្រវត្តិមួយរឿងមួយរឿងរបស់គេយើងក៏មានមួយរឿងដែរបើនិយាយមួយរឿងរបស់យើងតាំងពីសម័យពលពតមកនិយាយជាប់ដូចគ្នាឃើញទេមិនចាំបាច់ទៅចេះវិសាខានឹងស្អីជុចនឹងម៉េចច្រើនពេកទេចេះតែសច្ចធម៌នៅក្នុងជីវិតមានបញ្ហាត្រូវដោះស្រាយបញ្ហាដោយវិធីណាពុទ្ធបង្រៀនពីវិធីដោះស្រាយបញ្ហារបស់យើងហ្នឹងហ្នឹងហើយយើងមើលគៀថាមើលបើគាត់តែមានកលឹះច្រើនបើយើងស្ដាប់ច្រើនទៅវាកើនបញ្ហាដែរធម្មបទឯងខ្ញុំធ្លាប់លឺហើយរឿងមួយវាមានរឿងផ្សេងអញ្ចឹងដោះស្រាយមានវិធីផ្សេងរឿងមួយទៀតក៏ដោះស្រាយតាមវិធីផ្សេងព្រោះមនុស្សមានបញ្ហាផ្សេងគ្នាដូចដុកទ័រអញ្ចឹងមិនអាចយកវិធីតែមួយយកទៅពឹងព្យាបាលមនុស្សគ្រប់គ្នាដូចគ្នានេះខ្លះមកពេទ្យឈឺថ្មិញយើងមិនអាចទៅព្យាបាលគ្រប់ពោះវៀននេះហើយបើយើងចេះតែមកដកថ្មិញអាចុកពោះក៏ដកថ្មិញអញ្ចឹងមិនអញ្ចឹងអ្នកទៅវត្តរាល់ថ្ងៃអាឈឺអីក៏ស្រោចទឹកអាកោទុកអីក៏លាស់ទឹកតែមួយអីវាត្រូវគ្រប់មុខម៉ែពេទ្យគេមានជំនាញនៅតែមានជំនាញផ្សេងគ្នាមែនមែនរឿងឲ្យខ្ញុំដែលឃើញយូរយូរគេបោកម្ដងដូចគេល្បីថាធំមឹកឯនេះធំមឹកឯនោះបោកថាទៅធ្វើអញ្ចេះបានសុកធ្វើអញ្ចេះបានសុកឲ្យគេបោកលុយរាប់ម៉ឺនរាប់សែនដុល្លារដែលលឺតាំងជាអគីណេតទៅតាំងធ្វើជាស្អីជាស្អីទៅស្មានថាអ្នកបណ្ដោះជំនឿខុសនោះគឺតាមវត្តយើងនឹងហ្មងគឺលោកហើយអាចារ្យយើងនឹងហ្មងគឺចេញពីអាទឹកមុននឹងទៅដបងចេញពីអំបោះក្រហមនឹងទៅពួកឲ្យគាត់ជឿឲ្យគាត់សង្ឃឹមថានឹងបានសុខអានេះបានសុខដល់យូរយូរវាជាការទុកអាចទៅរស់នេះក៏លោខ្លាំងជាងយូរយូរទៅរស់នោះក៏កាន់ទៀតអត់ដែលពន្យល់ថាតើសេចក្តីសុខសេចក្តីទុកនឹងកើតពីណានៅក្នុងសច្ចធម៌ពុទ្ធជាមហាពេទ្យឃើញទេធម៌ជាឱសថអញ្ចឹង being a doctor ជាគ្រូពេទ្យត្រូវមានជំនាញមិនមែនតែជំនាញព្យាបាលទេជំនាញពិនិត្យក៏ត្រូវប្រកែដែរប៉ុន្តែជំនាញរបស់ពុទ្ធនឹងដូច counselor ដែរគឺព្យាយាមធ្វើម៉េចឲ្យយើង explore ខ្លួនយើងចេញមក what is the problem អ្នកខ្លះទៅរកពេទ្យដោះស្រាយបញ្ហាអត់ទាំងដឹងខ្លួនឯងមានបញ្ហាអីមកហ្នឹងអានឹងដោះមិនចេញទេអញ្ចឹងមេរៀនទី1ដែលពុទ្ធបរៀនមុនដំបូងគឺធម្មចក្រនឹងឯងបើញោមរត់រៀនអានឹងឲ្យយល់ក៏ល្អទី1មនុស្សឲ្យទៅជួបគ្នាត្អូញត្អែពីទុក្ខសោកមែនទេទុកសោកបាក់អញ្ចេះប្តីអញ្ចេះប្រពន្ធចោះកូនអញ្ចេះរាប់មួយថ្ងៃមកហើយគំថាអ្នកត្អូញនឹងមានទុកហើយអ្នកអត់ត្អូញមិនមានទុកមានដូចគ្នាមែនទេមកញឹមមកញឹមនឹងមានតើបាច់មកកុហកអាត្មាទេមានគ្រាន់តែខុសប្រធានបទគ្នារឿងនេះរឿងនោះរឿងនេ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 ះព្រោះអាចិតយើងមិននៅមានកិលេសអាមេស្រូបនៅគ្មានកិលេសអញ្ចឹងព្រះអង្គថាមកបាច់រៀបរាប់ប្រចាំតថាគតប្រាប់ទុកអីខ្លះ
ព្រះពុទ្ធដឹងទុកយើងទាំងអស់ហើយគ្មានច្រឡោះអីបន្តិចទេអញ្ចឹងព្រះអង្គលើកមកមិនមែនឲ្យយើងគិតពីទុកទេឲ្យស្គាល់ថាទុកនឹងជាស្អីហើយយើងនឹង realize that not only me អ្នកដទៃក៏មានដែរធូរបន្តិចបាត់មនុស្សយើងអាកាសទុកហើយយើងដាក់ខ្លួនឯងនៅក្នុងសម្ពាធមួយដែលចេះតែប្រៀបមួយគេថាអូយខ្ញុំនឹងវាមិនដូចគេសោះមែនទេមកគេគេចេះសរសេរអង់គ្លេសឯងអត់តន់ចេះទៅទៅរៀនអូយបាក់ចិត្តដល់ហើយឧទាហរណ៍យើងបាក់រឿងហ្នឹងគេបាក់រឿងផ្សេងនោមហើយនោមហើយនោមហ្នឹងប្រៀបធៀបចេះប្រៀបធៀបចុះដល់អញ្ចឹងទៅអាຕົកហ្នឹងតាមពិតបន្តិចទេបើយើង focus តែរឿងការងារយើងហ្នឹងបន្តិចទេប៉ិនអាថែមអាប្រៀបធៀបអត់ប្រយោជន៍ហ្នឹងថែមឲ្យខ្លួនឯង stress ទៀតសើអត់ប្រយោជន៍ទុកពិតប្រកបជួនកាលកើតតែម្ដងប៉ិនតែឈឺច្រើនដងបើនាងណាក្បត់ចិត្តអញ្ចឹងគេក្បត់តែម្ដងឯងដេកឈឺមួយឆ្នាំមែនទេគេជេរតែម្ដងប៉ុន្តែចិត្តសន្សំរបស់យើងនឹងឈឺច្រើនដងដេកមិនលក់មែនទេឧទាហរណ៍មកហ្នឹងជួបគ្នាគេជេរមីចង្រៃមួយម៉ាត់តែប៉ុណ្្នឹងប្រចាំមកអាត្មានិយាយធូរអត់ចាំទេបើគេជេរមីចង្រៃចាំចាំនិយាយអញប៉ុណ្្នឹងដែរបើជេរអញហ្នឹងហើយដល់ក្នុងចិត្តយើងដូចអាមេក្រូអេកូវាចង្រៃវាខ្ទួលរហូតនៅក្នុងចិត្តរបស់យើងសួរថាគេជេរម៉ានដងម្ដងប៉ុនដល់វាខ្ទួលក្នុងចិត្តយើងឬមីចង្រៃម៉ានដងសឹងថារាប់មិនអស់នេះឯងតែព្រះអង្គឲ្យព្យាបាលអញ្ចឹងអត់បើវាមុតតណាព្យាបាលចំតណឹងហ្នឹងហើយអញ្ចឹងទុកអីខ្លះជាតិទុកជារាទុកជាធិជំងឺតម្កាត់មរណៈអាហ្នឹងសាធារណៈអយើងគ្រាន់លើកថាខាតអញ្ចេះខាតចុះអត់ទេបើព្រះអង្គលើកមកគ្រប់ទាំងអស់ចាំមើលណាអឺប្រត់ប្រាស់របស់ជាទីស្រឡាញ់នណាដែលមិនប្រត់ប្រាស់មែនទេគ្រាន់តែវាតិចវាច្រើនអានឹងទៅតាមកម្រិតចឹងទៅប្រត់ប្រាស់របស់ជាទីស្រឡាញ់ជារបស់មានវិញ្ញាណក្តីអត់វិញ្ញាណក្តីអានឹងទូទៅដែរហើយមួយទៀតជួបអារបស់ដែលយើងស្អប់ក៏ទុកដែរស្អប់តប៉ិហ្នឹងឯងគិតថាមកស្ដាប់ធម៌មកជួបតប៉ិហ្នឹងទៀតណាឬក៏មកស្ដាប់ពេលហ្នឹងបំណងណាបំណងថាអញមកចង់បានទឹកមុនដល់លោកអត់ឲ្យអាហ្នឹងជួបរឿងតែមិនពេញចិត្តអត់សប្បាយចិត្តភ្លាមឧទាហរណ៍ថាគេចទៅណាក៏វាមិនរួចដែរហ្នឹងហើយមួយទៀតយ៉ាំបិច្ឆັງនលៈវតៈតំបតុខังប្រាថ្នារបស់ណាមិនបានរបស់នោះការមិនបាននោះជាទុកដែរនឹងមិញមិនប្រាថ្នាទឹកមួនតែដល់មិនបានមិនរៀងសង្ហាចិត្តបន្តិចអឺអត់អីអាហ្នឹងល្អហើយហ្នឹងឯណាហ្នឹងល្អហើយប៉ិនខាន់ថាកៃឡូឯណាកាលើឧទាហរណ៍ហ្នឹងកាលើឧទាហរណ៍ណាហ្នឹងយើងចង់បានប៉ុណ្ណេះវាបានតែប៉ុណ្ណេះយើងបានផ្ទះប៉ុណ្ណេះវាបានតែប៉ុណ្ណេះវាអត់ដូចចង់អាការដែលមិនដូចចង់នឹងឯងជាទុកហើយជួបអត់ជួបហើយតាមពិតនឹងមុខខ្ញុំចង់ឲ្យវាញ៉េះវាអត់ដូចនឹងអត់ដូចកើតទុកអឺអីទៀត
មានសោកៈសេចក្តីសោកសឹកសួល pain grief lamentation pain យេគ្រប់គ្នាមានអញ្ចឹងបាច់តអូនបងប្អូនប្រាប់អំអងរាប់ប្រាប់វិញនេះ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 ដល់អញ្ចឹងព្រះអង្គក្តោបទាំងអស់ទុកអីខ្លះមកតថាគតប្រាប់ទុកនឹងវាមានច្រើនជាងណែគិតទៀតហើយសួរតទុកនឹងវាផ្ទូទៅដល់ណាថាទាំងអស់គ្នាកាលណាយើងដាក់ថាទាំងអស់គ្នាទាំងអ្នកដតីដែលកំពុងញញឹមនឹងក៏គាត់មានដែរអញ្ចឹងយើងរសាយទុកបន្តិចបាត់ហើយប៉ុន្តែទុកដល់ច្រើននឹងយើងច្រើនចិត្តតែប្រៀបមួយគេមិនក៏យ៉ាប់អីតែខ្ញុំគេនឹងវាចេះវាចុះមែនទេរហូតដល់សម្រាប់ខ្លួនក៏មានដែរអហើយឃើញទុកអស់អញ្ចឹងហើយព្រះអង្គប្រាប់ថាអានឹងវាកើតមកពីណាទៀតត្រូវរੋប្រភពវាកើតទៀតពុទ្ធប្រាប់ថាវាកើតតែពីខ្លួនយើងនឹងឯងគឺតណ្ហារបស់ខ្លួនយើងនឹងឯងឧទាហរណ៍តណ្ហាប្រែតែចង់បានប្រែតែជាប់ប្រែតែស្រឡាញ់ប្រែតែស្អីមកកកុកនោះឲ្យតែជាប់នឹងស្អីញាតិញោមមានកូនអត់មានពេលកូនឈឺព្រួយអត់មកពីកូនឈឺមកឬក៏មកពីស្រឡាញ់កូនឃើញវាមកពីក្នុងរបស់យើងឯងខ្វះអីអ្នកឈឺនៅតាមជនបទនៅស្រុកខ្មែរងាប់តាមផ្លូវមកកកុកមិនក៏យើងវាមិនសក់ខណៈណិតដែរហើយម្លងហ្នឹងមែនទេអាណិតអាណិតអូយអាណិតណាប៉ិនម្លងហ្នឹងជិះបើនឹងជាកូនមើលម្លងហ៎អត់ទេគេខុសគ្នាអញ្ចឹងបើនិយាយពីឈឺកូនគេកូនយើងបើកាត់ផ្ដាសាយដូចគ្នាឈឺប្រហែលគ្នាឬក៏ឈឺលើគ្នាប្រហែលគ្នាតាជាមិនបើកូនយើងឈឺព្រួយជាងអាកូនគេឈឺអត់ព្រួយនេះមិនមែនព្រោះតែហេតុឈឺឡើយព្រោះតែយើងជាប់ថានឹងជាកូនអញយល់ទេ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 មិនច្រើនពេកទេស្រឡាញ់ត្មងហ្នឹងឯងហើយកុំថាមិនជាប់អាត្មាមិនជឿទេពួកកម្រិតនៃចិត្តនេះពពុតបានបើកបរិហាញអស់អាត្មាដឹងតាមរយៈធម៌ហ្នឹងអត់ចាំបាច់ពីណានវាខ្ញុំនេះសុចរិតណាស់ស្អីណាយអីគេព្រះរហន្តណាមនុស្សរហាមទេគ្មានណាស់ទេនៅតែមានកម្រិតគាត់ថាចាត់ថាជាប្រភេទនៃមនុស្សល្អបានជាមនុស្សគួរសែបគប់បានតែ perfect no យល់ទេហ្នឹងហើយអញ្ចឹងបានញោមម្សិលមិញខ្មែរគិតថាគាត់នៅតែស្ដាប់អត់តន់យល់តែគាត់លើកមកគាត់លើកតែគេនិយាយឲ្យគាត់ទៅធ្វើបន់គេថាអញ្ចេះគេថាអញ្ចេះអីស្មាសួរគាត់ថាញោមមានដេកលក់ហ៎ថាលក់តាហើយចុះលក់នឹងមានខឹងគេបាទចុះដល់ដឹងខ្លួនវិញខឹងទៀតហ៎មកពីគេមកពីចិត្តនោះគាត់ថានិយាយមិនឈ្នះតិគុណហ៎ណានិយាយយកឈ្នះនិយាយរហ័តមែនទេនិយាយយកឈ្នះទេនិយាយរហ័តពិតតាមកពីចិត្តយើងវាចង់ឬក៏មកពីគេរស់អាតនឹងវាអត់ឃើញពពុតរស់ឃើញ real happiness is inside ខាងក្នុងនេះឯងដល់រាប់ណាយើងមិនបានស្រូបទាញវាចេញពីខាងក្នុងទេរស់ស្ងប់មែនទែននឹងមិនឃើញទេតាមពិត peace មែនទែនមិនខុសពីទឹកមួយកែវដែលវាល្អទេទ
ឹកវាមានកកនៅខាងក្នុងដូចជាអនុស័យកិលេសអនុស័យកិលេសនោះមានន័យថាជាកិលេសដែលវាក្រាបពេលចិត្តយើងល្អណាក្រាបទៅវារងទៅក្រោមដល់ពេលគេគោមកស្រាប់ល្អហ្មងនោះណាគោមកល្អហ្មងសួរថាតើគេអ្នកបន្ថែមធាតល្អឲ្យយើងឬក៏កកនៅក្នុងពេញរបស់យើងនឹងវាឡើងមកយើងយើងថាគេធ្វើយើងឲ្យក្តៅហាក់ដូចជាគេបន្ថែមអីឲ្យអញ្ចឹងតាមពិតអត់ទេគេគណកោណាកកនឹងដែលវាល្អនឹងមិនមែនគេថែមកកឲ្យទេតាមពិតគឺកករបស់យើងនឹងឯងដែលមិនតាន់បន្សាត់អស់ល្អតែខ្លួនឯងនឹងបើយើងបន្សុតវាឲ្យអស់ទៅនៅពេលដែលអស់កកលីគោចង់គោមកព្រឹកទល់ល្ងាចក៏អត់អត់ល្អ